ការលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋមិនមែនគិតតែរឿងរកចំណូលឲ្យពលរដ្ឋទេតែក៏ត្រូវគិតពីការកាត់បន្ថយការចំណាយរបស់ពលរដ្ឋផងដែរនេះគឺជាការថ្លែងបញ្ជាក់របស់សម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងឱកាសដែលសម្ដេចបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់បើកសម្ពោធជាផ្លូវការរោងចក្រដំឡើងរថយន្តរបស់ក្រុមហ៊ុន Toyota ក្នុងតំបន់សេដ្ឋកិច្ចពិសេសរយ៉ាក្រុបភ្នំពេញសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាការលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋមិនមែនគិតតែរឿងរកចំណូលឲ្យប្រជាពលរដ្ឋប៉ុណ្ណោះទេតែក៏ត្រូវគិតអំពីការកាត់បន្ថយនៃការចំណាយរបស់ប្រជាពលរដ្ឋផងដែរការថ្លែងបែបនេះរបស់សម្ដេចថាបតីហ៊ុនម៉ាណែតបានធ្វើឡើងនៅព្រឹកថ្ងៃប្រហ័សទី2ខែឧសភាឆ្នាំ2024ក្នុងឱកាសដែលសម្ដេចបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់បើកសម្ពោធជាផ្លូវការរោងចក្រដំឡើងរថយន្តរបស់ក្រុមហ៊ុន Toyota ដែលមានទុនវិនិយោគ37,000,000,000ក្នុងតំបន់សេដ្ឋកិច្ចពិសេសរយ៉ាក្រុបភ្នំពេញសម្ដេចថាបតីហ៊ុនម៉ាណែតបានបន្តថាកម្ពុជាធ្លាប់ជាប្រទេសដែលនាំចូលគ្រប់មុខតែបច្ចុប្បន្នកម្ពុជាអាចផលិតផលដោយខ្លួនឯងនៅសម្ភារៈនិងផលិតផលនានាជាក់ស្ដែងកម្ពុជាអាចផលិតនៅរថយន្តដើម្បីផ្គត់ផ្គង់ទីផ្សារបើទោះបីជាមិនមែនក្រុមហ៊ុនរបស់កូនខ្មែរក៏ដោយប៉ុន្តែជាក្រុមហ៊ុនបរទេសដែលផលិតផលនៅក្នុងប្រទេសកម្ពុជាប្រកបទៅដោយគុណភាពខ្ពស់និងមានតម្លៃសមរម្យជូនប្រជាពលរដ្ឋខ្មែរចំណុចនេះជាអ្វីដែលរាជរដ្ឋាភិបាលចង់បានសម្ដេចថាបតីហ៊ុនម៉ាណែតបានថ្លែងយ៉ាងដូចនេះថាមហិច្ឆតារបស់កម្ពុជាធ្លាប់តែជាប្រទេសដែលនាំចូលគ្រប់មុខឥឡូវយើងផលិតខ្លួនឯងកន្លែងខ្លះយើងផ្គត់ផ្គង់ពីតូចឥឡូវយើងកម្មមុនយើងផ្គត់ផ្គង់គ្រឿងភេសជ្ជៈក៏អាចយើងធ្វើខ្លួនឯងឥឡូវយើងមានរហូតទៅដល់ផលិតរថយន្តផ្គត់ផ្គង់ទីផ្សារក្នុងយើងទោះបីជាមិនមែនជាក្រុមហ៊ុនយើងមិនទាន់មានក្រុមហ៊ុនក្នុងប្រទេសក៏ដោយប៉ុន្តែជាក្រុមហ៊ុនដែលផលិតផលក្នុងប្រទេសដែលមានគុណភាពខ្ពស់តម្លៃសមរម្យជូនប្រជាពលរដ្ឋយើងនេះហើយគឺជាអ្វីដែលយើងចង់បានគួរបង្កើនជីវភាពរស់នៅរបស់ប្រជាជនមិនមែនបង្កើនតែប្រាក់បៀវត្សគាត់ទេតែត្រូវរក្សានៅថ្លៃដើម្បីចំណាយរបស់គាត់នេះតិចគាត់មានលទ្ធភាពទិញបានច្រើនហើយសល់លុយច្រើនសម្រាប់ធ្វើអីផ្សេងអញ្ចឹងតែការរក្សាអតិផរណាទីផ្សាររបស់យើងក្នុងមួយឆ្នាំ 8% សំខាន់ណាស់បើសិនជាមួយឆ្នាំតម្លៃទំនិញឡើង 30-40% ប្របាក់ហើយនេះគឺជាកិច្ចការសំខាន់វិវត្តយើងគិតគូរនៅក្នុងការតម្លើងតាមលទ្ធភាពហើយខិតខំទាញកាត់បន្ថយតម្លៃផលិតនិងជាផលិតផលជូនប្រជាពលរដ្ឋរបស់យើងគ្រប់ទាំងអស់បើយើងនិយាយពីការវិវត្តមិនមែនគិតតែពីមួយជ្រុងទេដើម្បីផ្គុំគ្នាចេញជាលទ្ធផលជូនប្រជាពលរដ្ឋអញ្ចឹងការផលិតការសម្ពោធនៅថ្ងៃនេះនឹងបានផលជាច្រើនជូនទៅដល់សេដ្ឋកិច្ចជាតិនិងប្រជាពលរដ្ឋយើងហើយសំខាន់លើកកម្ពស់នៅផលិតភាពនិងលើកកម្ពស់នៅកិត្យានុភាពរបស់កម្ពុជាហើយជាមោទនភាពរបស់ជាតិយើងផងរបស់ប្រជាជនខ្មែរយើងផងសម្ដេចថាបតីហ៊ុនម៉ាណែតបានបន្ថែមទៀតថាប្រសិនបើក្នុងមួយឆ្នាំតម្លៃទំនិញឡើង30ឬក៏ 40% នោះគឺលំបាកណាស់ដូច្នេះសម្រាប់ប្រាក់បៀវត្សគឺរាជរដ្ឋាភិបាលតែងតែគិតគូរនៅក្នុងការដំឡើងទៅតាមលទ្ធភាពនិងខិតខំផលិតផលនានាជូនដល់ប្រជាពលរដ្ឋសម្ដេចថាបតីហ៊ុនម៉ាណែតបានលើកឡើងថាបាននិយាយអំពីការអភិវឌ្ឍមិនមែននិយាយតែមួយជ្រុងនោះទេដើម្បីផ្ដុំគ្នាចេញជាលទ្ធផលជូនប្រជាពលរដ្ឋដោយឡែកសម្រាប់ការសម្ពោធដាក់ឲ្យដំណើរការនៅរោងចក្រដំឡើងរថយន្តរបស់ក្រុមហ៊ុន
ុន Toyota និងបានផលជាច្រើនជូនដល់សេដ្ឋកិច្ចនិងប្រជាពលរដ្ឋខ្មែរសំខាន់លើកម្ពស់នៅផលិតភាពលើកម្ពស់កិត្យានុភាពនិងផ្ដល់នូវមោទនភាពសម្រាប់ប្រជាជាតិកម្ពុជាសម្តេចធិបតីហ៊ុនម៉ាណែតបានបង្ហាញនូវសុតិធិនិយមនិងក្តីសង្ឃឹមយ៉ាងមុតមាំថាក្រោមដំបូលសុខសន្តិភាពស្ថិរភាពនយោបាយម៉ាក្រូសេដ្ឋកិច្ចជាមួយនឹងធនធានមនុស្សនិងកម្លាំងពលកម្មជំនាញវ័យក្មេងប្រកបទៅដោយជីវភាពរបស់កម្ពុជានិងភាពតាក់ទាញនៃការវិនិយោគនៅកម្ពុជានិងបន្តទទួលបាននូវការវិនិយោគប្រភេទឧស្សាហកម្មផ្អែកលើជំនាញនេះជាបន្តបន្ទាប់ទៀត។